ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី26ខែមករាឆ្នាំ2023តម្លៃមាសនៅថ្ងៃនេះគឺ 236.7 ដុល្លារនៅក្នុង1 G ថ្ងៃនេះយើងនិយាយអំពីកត្តាអ្វីដែលវានឹងនាំឲ្យមាសឡើងថ្លៃបន្តទៅទៀតប៉ុន្តែឥឡូវយើងចូលមកដល់តម្លៃរបស់វាសិននៅក្នុង1អោនគឺ 1947.8 នៅក្នុង1អោនគឺក្នុងដំឡឹងគឺ 2367 ដុល្លារនៅក្នុង1ដុល្លឹងតើតើជំនន់សាយដល់របស់វាម្សិលមិញវាមានការធ្លាក់ចុះនៅពេលល្ងាចបើយើងគិតពីពេលវេលានៅខ្មែរហើយសកម្មភាពបែបនេះគឺវាបានបន្តរយៈពេល3ថ្ងៃទៅហើយហើយវាបុកឡើងមកវិញនៅពេលដែលទាបភ្លឺនៅពេលបន្ទាប់មកយើងអាចឃើញម្សិលមិញវាធ្លាក់រហូតដល់19:29ហើយព្រឹកឡើងវាឡើងរហូតដល់19:48តើចឹងជាមួយនឹងការប្រែប្រួលរបស់តម្លៃមាសត្រូវបានគេទូទាយថាមាសនឹងឡើងបន្តទៀតហើយដំណើររបស់វានឹងឡើងរហូតដល់2000ដុល្លារនៅក្នុង1អោនហើយអានេះគឺជានៅក្នុងពេលឆាប់ៗនេះដែលសារតែមានកត្តាជាច្រើនដែលគេវិភាគទៅលើ signal របស់មាសប៉ុន្តែបើតើតទៅជាមួយនឹងព័ត៌មានជំនាញតើតទៅជាមួយព័ត៌មានជំនាញនៅតម្លៃមាសយើងឃើញមានច្រើនកត្តាសម្បីដោយសារទី1កត្តាដែលសំខាន់បំផុតគឺលុយដុល្លារក៏ពុំតែបន្តធ្លាក់ទៅហើយហើយបច្ចុប្បន្នការលក់ប្រេងនៅតំបន់អារ៉ាប៊ីសាអូឌីតជាមួយនឹងប្រទេសចិនគឺប្រើប្រាស់លុយយន់បន្ទាប់ពីអារ៉ាប៊ីសាអូឌីតមិនសบายចិត្តជាមួយនឹងគោលនយោបាយរបស់រដ្ឋាភិបាលទីក្រុងវ៉ាស៊ីតោនឬក៏សហរដ្ឋអាមេរិកនឹងតើទៅជាមួយនឹងតម្លៃប្រេងយើងឃើញថាមានការកើនឡើងបន្ទាប់ពីការប្រើប្រាស់លុយយន់ឬក៏ការបើកមកវិញនៅប្រទេសចិនហើយប្រសិនបើប្រទេសចិនមានដំណើរការល្អអ្វីដែលសំខាន់ដែលយើងនឹងឃើញបន្តទៀតនោះគឺតើទៅជាមួយនឹងតម្លៃប្រេងនឹងហក់ឡើងហើយវាជាវិបត្តិមួយទៅដល់សហរដ្ឋអាមេរិកដែលធ្វើឲ្យអតិផរណាកាន់តែខ្ពស់ហើយលុយដុល្លារនឹងកាន់តែបន្តថោកទៅទៀតនឹងជាមូលហេតុដែលធ្វើឲ្យគេយល់ថាចាក់គោវិស័យតើតទៅជាមួយនឹងលុយដុល្លារនឹងមានការថយចុះទី2គឺតើតទៅជាមួយនឹងការសម្រុកទិញមាសពីធនាគារកណ្ដាលនីមួយៗសំតាំងពិសេសគឺប្រទេសចិនដែលទិញរហូតដល់2ដងជាងចូល3ដងក្នុងការទុកក្នុងការប្រើប្រាស់មានដើម្បីទប់ទល់តើតទៅជាមួយនឹងបញ្ហាហិរញ្ញវត្ថុនៃរូបិយប័ណ្ណដែលវានឹងមានការផ្លាស់ប្ដូរធំតែម្ដងហើយមាសនឹងមានតម្លៃក្នុងការចាយវាយតែម្ដងមានតម្លៃលើអត្រាលុយហើយវាមានតម្លៃក្នុងការដោះដូរទំនិញតទៅទៀតដូចជាព័ត៌មានដែលខ្ញុំបញ្ជាក់បងប្អូនពីម្សិលមិញចិនមិនទិញតែត្រឹមទិញតែពីស្វីសទេទិញពីរុស្ស៊ីទៀតហើយសូម្បីតែប្រទេសក្បែរខាងដូចយើងដូចជាប្រទេសវៀតណាមប្រទេសថៃហើយនិងប្រទេសទូចទូចមួយចំនួនហើយនៅឥណ្ឌាហ្នឹងក៏នាំគ្នាបុកទិញមាសដើម្បីទុកតាក់ទងជាមួយនឹងកតាអតិផរណាឬក៏ដើម្បីធ្វើជាទុនបំរុងក្នុងការចាយទៅវិញទៅទៀតហើយសហរដ្ឋអាមេរិកនឹងគឺថ្ងៃនេះគឺមានការធ្លាក់ចុះតែម្ដងតាក់ទងជាមួយនឹងហ៊ុនភាគហ៊ុនរបស់ខ្លួនហើយនឹងផ្សារហ៊ុនឬក៏ស្តុកក្រុមហ៊ុនផ្សេងៗมันមានចំណេញទេហើយយើងឃើញតាក់ទងជាមួយនឹងក្រុមហ៊ុនធំៗនៅសហរដ្ឋអាមេរិកក៏ពុំតែបន្តខានតែមានការប្រកាសចេញខាងពីម្សិលមិញតាក់ទងជាមួយក្រុមហ៊ុន Technology រាប់តាំងពី Microsoft Twitter Meta និងផ្សេងៗទៀតគឺបង្ហាញនៅការខាតបង់ពី 17% ចុះមានថារាប់ពីដើមឆ្នាំមកគឺធ្លាក់ 17% បន្តទៅទៀតហើយការទម្លាក់ភាគហ៊ុនបច្ចុប្បន្ននេះគឺវាកើតឡើងតាមរយៈការលក់ចេញភាគហ៊ុនខ្លួនឯងរបស់ភ្ញៀវមានថារបស់អ្នកដែលគាត់ទិញទាំងហ៊ុនទាំងបានដំណលនឹងគឺលក់មិនចេញហើយក្រុមហ៊ុនមានបានដំណលរបស់ខ្លួនដូចក្រុមហ៊ុន in ដូចក្រុមហ៊ុន Evergrande របស់ប្រទេសចិនដែលលក់បានដំណលសម្រាប់បងប្អូនជនជាតិចិនក្នុងការទិញវិនិយោគដើម្បីទទួលបានត្រាការប្រាក់ហើយតាក់ទងជាមួយនឹងក្រុមហ៊ុននៅបរទេសដូចគ្នាដែរផ្សារហ៊ុនរបស់គេកំពុងតែធ្លាក់តាមរយៈការលក់ចេញមកវិញអញ្ចឹងការលក់ចេញមកវិញវាខាតម្យ៉ាងហើយតើតើជាមួយនឹងអាចំណូលប្រចាំថ្ងៃអាចំណូលប្រចាំខែប្រចាំឆ្នាំរបស់ក្រុមហ៊ុននឹងវាបន្តទៅធ្លាក់ទៀតហើយរបាយការណ៍របស់សហរដ្ឋអាមេរិកដែលចេញតើតើជាមួយនឹងអ្វីផ្សេងផ្សេងនោះគឺมันមានសញ្ញាណាមួយដែលបញ្ជាក់ថានឹងមានភាពល្អប្រក្រតីនោះទេវាកំពុងតែមានបញ្ហាយ៉ាប់យ៉ឺនបើតើតើជាមួយនឹងគោលនយោបាយសហរដ្ឋអាមេរិកវិញយើងឃើញថាមានការផ្លាស់ប្ដូរតើតើជាមួយនឹងការរឹតបន្តឹងបន្ថែមទៅលើភាគីចិនបន្ទាប់ពីអសារអាមេរិកបានចោទថាចិននៅវិក្រៅក្នុងការជួយទិញជួយដូរជាមួយនឹងប្រទេសរុស្ស៊ីនៅក្នុងចាក់ធំនោះដើម្បីឲ្យរុស្ស៊ីនឹងវាមានចោទថាទៅវិញអញ្ចឹងយើងនឹងឃើញថាទីទៀតប្រទេសចិននឹងទទួលបានពលកម្មថ្មីពីសហរដ្ឋអាមេរិកទៀតហើយហើយស្ថានភាពសេដ្ឋកិច្ចនឹងកាន់តែពិបាកទៅទៀតហើយណាបងប្អូនអញ្ចឹងសូមប្រុងប្រយ័ត្នទាំងអស់គ្នាទោះបីជាបច្ចុប្បន្នយើងឃើញមានការទុតិយតទៅជាមួយកំណើនសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានឹងឡើង 6% យ៉ាងណាក្តីនេះគ្រាន់តែជាការទុតិយទេហើយការរំពឹងទៅលើភាគីចិនមកជួយប្រទេសកម្ពុជាលើវិស័យសេដ្ឋកិច្ចនោះក៏មិនទាន់ដឹងយ៉ាងណាដូចគ្នាដែរប៉ុន្តែយើងត្រូវតែមានសុតិធននិយមដើម្បីឲ្យសេដ្ឋកិច្ចនឹងវាដើរកាលណាបើយើងមិនមានសុតិធននិយមទេវាច្រើនយើងនឹង
ប្របាអាយក្នុងគ្រាបិទគតុបការចាយវាប៉ុន្តែសូមដាស់តឿនថាចាយអ្វីដែលចាំបាច់ដដែលនិយាយទៅដដែលបាទសូមអរគុណបងប្អូនចំពោះការចូលរួមស្ដាប់ប្រសិនបើយល់ថាមានប្រសាប្រយោជន៍សូមជួយចុច Subscribe លើ Page ឬក៏ Channel សូមអរគុណសូមជម្រាបលា